ឯចុះលោកអឺសាន់តាទទួលអារម្មណ៍រីករាយនិងមោទនភាពយ៉ាងណាក្នុងនាមយើងទាំងអស់គ្នាដែលស្ថិតនៅក្នុងយុវវ័យហើយក្នុងពេលដែលសុខទេសយើងសបូរសបាយសុខសន្តិភាពសូមអញ្ជើញបាទអរគុណបាទក្នុងនាមខ្ញុំជាយុវវ័យមួយរូបបាទហើយខ្ញុំក៏មានអារម្មណ៍សប្បាយរីករាយដែលបានមកដល់ចំនួននេះគឺប្រទេសកម្ពុជារបស់យើងគឺមានសុខសន្តិភាពបាទជូនទៅដល់ប្រជាពលរដ្ឋគ្រប់រូបគ្រប់បាទទូទាំងប្រទេសរបស់យើងផ្ទាល់តែម្ដងហើយជាពិសេសបាទបើយើងងាកបាទថាទៅ30ឆ្នាំ20 30ឆ្នាំមុនបាទគឺបងប្អូនរបស់យើងជាពិសេសលោកតាលោកយាយពុកម៉ែពុកម្ដាយរបស់ខ្ញុំក៏គាត់ជួបជាមួយនឹងគេថាបញ្ហាទាំងនោះបាទគឺចំនួនពលពតបាទដែលគាត់គឺពិបាករងទុកបាទវេទនាខ្លាំងមែនទែនដែលជាគេថាបើសិនជាយើងមិនធ្លាប់ឆ្លងកាត់គឺយើងអត់ដឹងថាការឈឺចាប់នឹងកម្រិតណាទេក៏ប៉ុន្តែយើងបានឮបានស្ដាប់បាទយើងគ្រាន់តែដឹងថាការឮស្ដាប់ពីគាត់គឺយើងឈឺចាប់ខ្លាំងណាស់ទៅហើយចុះទម្រាំគាត់ឆ្លងកាត់នៅរបបនោះគាត់ឈឺចាប់នឹងពិបាកនៅកម្រិតណាទាំងការហូបចុកទាំងការរស់នៅទាំងបើប្រៀបធៀបគ្នាពីសម័យនោះមកសម័យនេះគឺវាមានការខុសប្លែកគ្នាដូចមេឃនឹងដីបាទខ្ញុំនិយាយចឹងដោយសារតែពីចំនួននោះគឺរស់នៅភ័យខ្លាចនឹងសង្គ្រាមនិងគ្រាប់កំភ្លើងក៏ដូចជាគេហៅថាបាទកັບសម្លាប់បាទបាញ់ប្រហារគឺគ្មានត្រាប្រណីចិត្តផ្លែវាដូចពីរស់ឥតត្រង់ជារុយចង់ខ្លាចជាខ្មុំចង់ទុំលើតងបុប្ផាមនុស្សចិត្តទេវទត្តពូជក្បត់ជាតិនឹងសង្ស្មាពូកែលាក់ពុតដោយស្វាចិនដាសហើអប់ប្លឹងមនុស្សដូចដើមជ្រៃនិស័យរត់ដោយក្លៀនស្រេកចរិតដូចបញ្ញាក្អែកមានថោកជាងផ្លែមកកាំងតើតែញុះញង់បងអើយជាតិខ្មែរបែកបាំងដោយសារចង់បានយួងសាំងឃើញមាសប្រាំងភ្នែកលៀនក្រឡែតមនុស្សអង្គសេរពឹងមានខ្លួនជាចិត្តអត់ឬឆាជាថ្មលអត់មានសាសនាចិត្តកាយាប្រៀបដូចសត្វប្រែតសំដានទួយក្បត់មានមាត់ញួញងមិនឆ្អែតចិត្តខ្មៅក្តៅដូចខែចាត់កាយត្រដែតដូចជន់លែនដីពូជន់ចោលមកសៀតក្បត់ជាតិពេញមួយជីវិតគឺពីលមិនមែនបន់ទឹកមនុស្សមានអន្តិនទេរថ័យមនុស្សអង្គសិរពឹងពេលនេះអស់ពឹងអប់ព្រៃត្រូវបាបបកអោយខ្សៃរួងគ្មានន័យព្រោះគេស្អប់ខ្ពើមមនុស្សអង្គសិរពឹងមានខ្លួនជាមនុស្សចិត្តពឹងឬឆា
ាតិមលឥតមានសាសនាចិត្តកាយាប្រៀបដូចសត្វប្រេតសន្តានពូជក្បត់មានមោតញុះញង់មិនឆ្អើតចិត្តខ្មៅក្តៅដូចខែចែកកាយត្រដែតដូចជនលេនដីពូជនចោលមកសៀតបត់ជាតិពេញមួយជីវិតគឺពីលមិនមែនបណ្ឌិតមនុស្សមានជាតិអន្តរធិយមនុស្សអង្គសេរពឹងពេលនេះអស់ពឹងអាប់ព្រៃត្រូវបាបបអោយខ្សៃរួងគ្មានន័យព្រោះគេស្អប់ខ្ពើម